ទៅកូនឯងណាបើតាមម៉ែថ្មនេះណាម៉េះយូរកបោកចូលផ្សារធ្វើកញ្ចក់ម៉ាស់សាមុខអត់សក់ឡើងខ្ញងខ្ញងបាត់ទៅហើយមិនមែននៅរៀបចំបាយទឹកគាត់ចិត្តតែប្តីអញ្ចឹងទេ មិនទៀតទេម៉ែរអ៊ូតែរឿងដែលដែលមិនចេះហត់ខ្លះទេអី អើម៉ែចេះតែស្ដាយជំនួសកូនសាច់ឈាមប៉ុណ្ណឹងដែរសមណាស់តែជិះឡានទំនើបទំនើបមិនសមណាស់មកតែឆ្ក្រានជើងឆ្នាំងអញ្ចឹងទេ ហឹមម៉ែក្រែងនិយាយគ្នាអស់ហើយថាឈប់រំលឹកពីរឿងដើមទៀតមិនក៏ឥឡូវនៅតែរំលឹកម្ដងជាពីរដងទៀតអញ្ចឹង អើមកពីឯងណាមិនស្ដាប់ម៉ែយកប្តីចិត្តឯងឥឡូវណាមើលបាក់រូបបាក់ឆោមអស់អាលីងម៉ែស្ដាយអើយស្ដាយ ម៉ែខ្ញុំឲ្យធ្វើការវិញណា អើមកហ្នឹង បាទអូនថ្ងៃនេះបានម្ហូបអីខ្លះ មានច្រើនណាស់ថ្ងៃនេះមានម្ហូបដែលបងចូលចិត្តគឺសឡកកោហើយនឹងត្រីអាំងជាមួយស្វាយញោមផងណា អាយ៉ាគ្រាន់តែលឺកោពោះបាត់ហើយនេះ ហ្នឹងហើយឥឡូវបងស្រោតទៅងូតទឹកលុបលាងមុខសម្អាតខ្លួនសិនទៅចាំម្ហូបជុំគ្នា ហ្នឹងហើយអឺនិយាយចឹងអូនមានបានទិញថ្នាំឲ្យម៉ែនៅឮថាគាត់ឈឺចង្កេះសម្រានមិនបានអី អូអូនភ្លេចឲ្យឆឹងអញ្ចឹងចាំមើលញ៉ាំបាយរួចចាំអូនឆ្លៀតទៅទិញជូនគាត់ណា ណាហើយម៉ែមិនសំខាន់ដូចប្តីទេបើប្តីវិញណាផ្ដាំអីបានហ្នឹងបើម៉ែពីរបីថ្ងៃមិនទាន់បានផង ហឹមម៉ែចេះតែអញ្ចឹងណា បានហើយអូនកុំលួលតវ៉ាមួយគាត់ទៀតឆាប់រៀបចំបាយទៅគាត់ឃ្លានណា ចាបងឥឡូវអូនរៀបចំសិន ណែបងទៅលុបលាងខ្លួនសិនណា ចា ណែមិនសឿនសឿនឯងមានដឹងអត់កូនប្រសងចង់ភូមិណាគេបានប្តីកយគេទៅស្រុកម្ដងម្ដងគេជូនលុយចាស់ចាស់រាប់ម៉ឺន មែនទេ ហ្នឹងហើយ អូយហេតុតែគេសំណាងមានកូនភាសាអ្នកមានអញ្ចឹងបើខ្ញុំវិញណាមានកូនភាសាអ្នកក្រអូយនឹកឃើញពេលណាក្តៅក្រហាយពេលហ្នឹង មែនហ្នឹងកូនជាសឿនឯងស្អាតអញ្ចឹងណាសំណាបានប្តីអ្នកមានកូនណាបានប្តីអញ្ចឹងអញ្ចឹងសោះ ខ្ញុំគិតថាអញ្ចឹងដែរគួរតែបានប្តីអ្នកមានបែរជាបានប្តីអ្នកក្រអញ្ចឹងអូយឯងសង្ឃឹមថាកូនស្អាតប៉ុណ្ណឹងណាបានប្តីអ្នកមានណាគាត់អញ្ចាស់ទៅដីស៊ីបែរជាពិបាកដដែលហើយឥឡូវមិនបាច់គិតវែងឆ្ងាយតោះយើងទៅផ្ទះយាយរ៉ាត់មើលយាយរ៉ាត់ឈឺ ណាឡុញថ្ងៃនេះជប់លៀងតែអាដាវហើយវាហៅទៅជុំគ្នា អតាជប់លៀងកម្មវិធីអីគេ ហើវាឡើងសេរីអាទូរស័ព្ទ15 Pro វាទៅទិញម្សិលមិញហ្នឹងហើយវាលក់កោអស់មិននឹមឥឡូវវាហៅទៅជុំគ្នាតោះទៅ ស្អីគេអាងាប់អញណាជប់លៀងឡើងសេរីទូរស័ព្ទអញស្មានថាចេញខែកូនឬក៏ខួបកណើតអីតា ហើវាជប់អីក៏ជប់ទៅណាសំខាន់ណាយើងបានផឹកលើយ អឺចាំគិតមើលសិនណា គិតស្អីទេហ่าដល់ម៉ោងឥឡូវហើយហើយចាំទេប្រពន្ធថាវិលមួយមេទៅតោះឥឡូវទៅជុំគ្នា តែអញមិនចេះកុហកប្រពន្ធទេ អូយបើមិនកុហកដើរហើមមិនកើតណាប្រពន្ធខ្លាចខាំងាប់លើនេះ ចេះខ្លាចប្រពន្ធណា ព្រោះអញវាមិនខ្លាចតែអញជើធ្វើក្រៀមជាមួយអញខ្លាចដេកអាលមុំ តែទៅមួយផ្លែទេណា ហេមកភ្លើក៏បានដែរទៅតោះឡើង អាច្រើនណាអញចូលមុនណាអញទៅទៅប្រពន្ធអញផ្លែណា ស្អីអាខ្លាចប្រពន្ធមមនេះខ្លាចផឹកស៊ីប៉ុណ្ណឹងស៊ូសុំអីសុំ តែប្រាប់ឲ្យហើយទៅកុំឲ្យមានរឿង អើ ចូលមុនណា អូអានេះហីលឿនតិចណាគ្នាយើងចាំហ្នឹងអឺអានេះយ៉ាប់ ថយហ៎ហឹមហឹមប្តីតែមកតានេះមានការអីចេះ អាឡូអូន ហៅឡូបង ថ្ងៃនេះខ្លួនឯងមិនបាច់ចាំបាយបងទេបងរៀងយឺតបន្តិចហើយញ៉ាំមួយម៉ែមុនចុះណា ចុះបងតាណា បងមានការទៅក្រៅជាមួយមិត្តភក្តិបន្តិចគេឲ្យទៅជួយមើលឡានថ្មីជាមួយគេ ឥឡូវរវល់ណាស់ណោះចេះដើរក្រៅចេះផឹកស៊ីប្លែកសម្បើមណាស់ អូនកុំគិតច្រើនមើលបងមិនមែនប្តេជ្ញាណា មិនប្តេជ្ញាតែមិនគិតពីទឹកចិត្តប្រពន្ធសោះ ហឹម នេះអូនទុកចិត្តប្តីសោះអី ព្រោះតែទុកចិត្តបងទើបខ្ញុំរៀបការជាមួយបង តែសូមឲ្យបងយល់ពីចិត្តខ្ញុំវិញផងរាល់ថ្ងៃនេះខ្ញុំពិបាកយ៉ាងណា បងដឹងហើយមកខាងប្តីមកខាងម៉ែម្នាក់ម្នាក់គិតតែដាក់សម្ពាធដាក់ខ្ញុំហើយរកតែសុកដាក់ខ្លួនឯង ហើយ OK OK អូនកុំខឹងបងទៅផ្ទះឥឡូវហើយ bye bye. បានទេចឹង? Bye bye. អូយចេញក្រៅម្ដងម្ដងតាំងលឺមាត់លឺកហ្មង។